សោមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលម៉ារីស៊ីអិលដូចតទៅភ្ញាក់ផ្អើលតើព្រៀបការថ្ងៃមុនសោះអូនប្រុសលោកដួងឆាយបុស្សជាព្រះសង្ឃហើយភរិយារបស់លោកប្រាប់ថាចិច្ចចុចគេនៅចាំបានថាប្អូនប្រុសលោកដួងឆាយឈ្មោះដួងកំឡុងបានរៀបមង្គលការជាមួយកញ្ញាដេតម៉ារីណាលក្ខណៈគ្រួសារកាលពីថ្ងៃទី21ខែឧសភាឆ្នាំ2026ក្រោយពួកគេស្រឡាញ់គ្នាអស់រយៈពេល9ឆ្នាំមកនោះការរៀបមង្គលការនេះបានធ្វើឡើង
ពេលនោះថាសេចក្តីសកគ្រប់យ៉ាងកើតចេញពីសេចក្តីស្ងប់គេមិនដឹងថាការបុះនេះដើម្បីអ្វីនោះឡើយតែការពីថ្ងៃទី 23 ខែឧសភាឆ្នាំ 2026កន្លងទៅនេះស្របពេលគ្រូសាកំពុងមានរឿងនោះព្រះដាច់ព្រះគុណដួងកំឡុងបានបង្ហោះសារអរគុណម្ដាយខ្លួនថាអរគុណម៉ាក់ដែលគ្រប់ពេល តែនៅក្បែរកូនមិនថារឿងល្អអាក្រក់ព្យុះភ្លៀងខ្លាំងប៉ុណ្ណាម៉ាក់ក៏នៅតែរឹងមាំសម្រាប់កូនកូនអរគុណសម្រាប់ការស្រឡាញ់ឥតព្រំដែនរបស់ម៉ាក់ចំពោះកូនអរគុណដែលម៉ាក់បំពេញរាល់បំណងប្រាថ្នារបស់ទោះបីនៅក្នុងស្ថានភាពបែបណាម៉ាក់តែងតែពុះពៀរគ្រប់ឧបសគ្គដើម្បីគ្រួសារយើងរហូតដល់ថ្ងៃមង្គលការរបស់កូនទោះបីម៉ាក់មានតែម្នាក់ឯងក៏ម៉ាក់នៅតែព្យាយាមរៀបចំមង្គលការ ឲ្យកូនទាំងពីរបានកូនពិតជាមានមោទនភាពណាស់ដែលកើតមកជាកូនម៉ាក់